ចាសសួស្តីបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលមានបំណងចង់រកលុយនៅតាម Facebook Page ចាសពួកយើងគួរតែសាកល្បងទាំងអស់គ្នាពីព្រោះការរកលុយនៅតាម Facebook Page នេះគឺមិនទាមទារចាសកម្រិតវប្បធម៌អីទេហើយបើសិនជាបងប្អូនខាតបងក៏មិនជាខាតបងអីធ្ងន់ធ្ងរដែរចាសគ្រាន់តែខាតពេលវេលាអីតិចតួចប៉ុណ្ណឹងចាសសម្រាប់បងប្អូនដែលគាត់ដៃថ្មីចានៅពេលដែលបង្កើត Facebook Page ហើយគឺគាត់មានអ្នក follow page របស់គាត់តិចចាហើយពេលខ្លះទៅបទពិសោធន៍នៃការធ្វើវីដេអូកាត់តវីដេអូហ្នឹងគឺមានកម្រិតទាបអញ្ចឹងនៅពេលដែលគាត់ផុសវីដេអូទៅគឺធ្វើឲ្យគាត់ហ្នឹងមានអ្នកចូលមើលនៅក្នុងវីដេអូរបស់គាត់ហ្នឹងគឺតិចហើយពេលខ្លះគឺធ្វើឲ្យគាត់ហ្នឹងបាក់ទឹកចិត្តលែងចង់ធ្វើវីដេអូបន្តទៅទៀតចាសម្រាប់បញ្ហានេះក៏ធ្លាប់កើតឡើងមកលើខ្ញុំដែរចាហើយខ្ញុំមិនបាក់ទឹកចិត្តទេដោយសារតែខ្ញុំគិតថាការដែលយើងចំណាយពេលជាមួយនឹងការធ្វើវីដេអូ original ដាក់នៅក្នុង page របស់យើងឲ្យបានកាន់តែច្រើនកាន់តែល្អចានៅពេលដែលយើងដាក់នៅក្នុង page របស់យើងទោះបីជាមានអ្នកមើលតិចឬក៏ច្រើនក៏ដោយបងប្អូនកុំបាក់ទឹកចិត្តពីព្រោះយើងកំពុងតែបង្ហាញអំពីការតស៊ូរបស់យើងទៅដល់ Facebook ចាទៅដល់ក្រុមហ៊ុន Facebookនៅពេលដែលយើងមានវីដេអូកាន់តែច្រើនចា Facebook នឹងសឹកចេះវីដេអូរបស់យើងទៅឲ្យអ្នកផ្សេងមើលទោះបីជា follower នៅក្នុង page របស់យើងគាត់មិនចាប់អារម្មណ៍មិនចង់មើលក៏មានអ្នកផ្សេងគេមើលដែរចាអញ្ចឹងអ្វីដែលបងប្អូនត្រូវធ្វើគឺធ្វើបងប្អូនគួរតែធ្វើវីដេអូ original ចាខ្ញុំគិតថាបងប្អូនមិនគួរចំណាយពេលជាមួយនឹងវីដេអូដែលយកពីគេមកទេព្រោះនៅពេលដែលយើងយកវីដេអូពីគេមកគឺវាតែងតែជួបនៅបញ្ហាជាច្រើនហើយវាធ្វើឲ្យយើងនឹងខាតបង់ពេលវេលាចាបើសិនជាយើងចំណាយពេលជាមួយវីដេអូគេយកមកដាក់ក្នុង page របស់យើងគឺមានន័យថាយើងកំពុងតែធ្វើឲ្យពេលវេលារបស់យើងនឹងខាតពេលអត់ប្រយោជន៍ចាខ្ញុំគិតថាបងប្អូនគួរតែធ្វើវីដេអូខ្លួនឯងចាការធ្វើវីដេអូខ្លួនឯងដាក់នៅក្នុង page របស់យើងចាគឺប្រៀបបីដូចជាការសំលុយអញ្ចឹងចាគឺសំម្ដងតិចម្ដងតិចហើយនៅថ្ងៃណាមួយចា Facebook របស់យើងនឹងផ្ទុះចាផ្ទុះនឹងគឺ Facebook គឺសឹកចេះតែឲ្យអ្នកផ្សេងមើលហើយមានអ្នកចូលមក follow page របស់យើងដោយចាមិនចាំបាច់ឲ្យយើងខំប្រឹងប្រែងជាមួយនឹងការដូរ follow គ្នាទៅវិញទៅមកអីទេបងប្អូនចានេះគឺជាបទពិសោធន៍របស់ខ្ញុំដែលធ្វើឲ្យខ្ញុំFacebook របស់ខ្ញុំគឺឡើងដល់ចា 14K ហើយចាអញ្ចឹងមានតែប៉ុណ្្នឹងឯង